ចាសសូមគោរពនឹងជម្រាបសួរទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជម្រាបជូននៅព័ត៌មានកំសាន្តរីញូរបស់ទូរទស្សន៍ BTV ដែលនេះខ្ញុំឯណាតែងតែលើកយកមកជម្រាបជូននៅព័ត៌មានតាក់ទងទៅនឹងសិល្បករសិល្បករនីតារាសម្ដែងតារាចម្រៀងជាពិសេសគឺតារានៅក្រៅប្រទេសក៏ដូចជាខ្សែភាពយន្ត Hollywood និងបទចម្រៀងដែលជាប់នៅក្នុងតារាង Billboard ផងដែរតែទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E Newsចតុសនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ថ្ងៃពុធទី6នេះផងដែរពីកម្មវិធីកំសាន្តក៏បានលើកយកមកជម្រាបជូននៅព័ត៌មានតាក់ទងទៅនឹងការសម្ពោធរឿងមួយដែលមានចំណងជើងថាលោកប្តីដែលឃើញថាខ្សែភាពយន្តនេះផងដែរគឺរំលេចពីជីវិតស្វាមីភរិយានៅក្នុងសង្គមនាពេលបច្ចុប្បន្ននេះដែលមានទាំងផ្អែមល្វីងជូរចត់ហើយក៏ដូចជាបញ្ហាផ្សេងៗជាច្រើនដែលបន្តកន្ទុយដោយសារតែបញ្ហាមួយចំនួនចង់ដឹងពីណានោះសូមទស្សនាដូចតទៅភាពយន្តថ្មីមួយទៀតហើយដែលមានចំណងជើងថាលោកប្តីដែលជាភាពយន្តមួយដែលឆ្លងបញ្ចាំងពីតថភាពសង្គមគ្រួសារស្វាមីភរិយាមួយដែលមានតែទឹកភ្នែកដោយសារតែស្វាមីជាទីស្រឡាញ់គឺមានស្រីថ្មីផលិតកិតមិនយល់ពីការឈឺចាប់របស់ភរិយានិងមានតថភាពជាច្រើនផ្សេងទៀតដែលមាននៅក្នុងសង្គមគ្រួសារមួយដែលដកស្រង់ចេញពីសង្គមគ្រួសារមួយចំនួនភាពយន្តថ្មីរបស់ផលិតកម្ម LD រឿងលោកប្តីបានធ្វើឲ្យតារា3ឌួងអ្នកនាងខ្ញុំលោកពាក់មីកញ្ញាហេងចន្ទថាខ្លាចតែជាតួអង្គដែលឈឺចាប់ដោយសារតែស្នេហាត្រីកោណព្រោះតែបរិសម្នាក់មានភរិយាហើយក្បត់ចិត្តស្រីផ្សេងដោយសារតែការសប្បាយភ្លើតភ្លើនបរិសជាស្វាមីហាក់មើលរំលងពីទឹកភ្នែកភរិយារស់នៅដោយការឈឺចាប់កញ្ញាហេងចន្ទថាដែលជាតួសម្ដែងជាអ្នកទី3ជ្រាបជ្រែកជីវិតស្វាមីភរិយាគេគឺបានប្រាប់ឲ្យដឹងថាសម្រាប់ការសម្ដែងនេះមានឈុតខ្លះពិបាកសម្ដែងដែរគឺធ្វើឲ្យកញ្ញាដឹងថាការដែលយើងជាអ្នកទី3គឺបំផ្លាញគ្រួសារគេធ្វើឲ្យប្រពន្ធដើមហូរទឹកភ្នែកជារៀងរាល់ថ្ងៃហើយមានរឿងជាច្រើនបញ្ហាជាច្រើនដែលតាមមកពីក្រោយគឺអាចនិយាយបានថាប្រសិនបើស្វាមីភរិយាបានមើលរឿងនេះហើយគឺមានគ្រប់រសជាតិល្វីងជូរចត់កំសត់កំផ្លែងហើយជាពិសេសគឺស្វាមីបើមើលរឿងនេះគឺដឹងពីទឹកចិត្តរបស់ភរិយាហើយច្បាស់ជាមិនហ៊ានសាវ៉ានេះទេនិយាយទៅដំបូងឡើយខ្ញុំមានអារម្មណ៍ថាវាប្លែកហើយក៏មានអារម្មណ៍ថារៀងមានសពិតលើខ្លួនឯងដែរព្រោះថាអត់ធ្លាប់ទេដែលគេមកជេរមកអីតាមសង្គម Facebook អញ្ចឹងព្រោះដោយសារតែយើងវាមិនចង់និយាយថាយើងអត់បានធ្វើអីខុសណាសុខសឹកក៏គេមានគេមកជេរតែប៉ិតទាំងអស់ហ្នឹងវាជានៅក្នុងសាច់រឿងឯងប៉ុន្តែគ្រាន់ថាខ្ញុំអត់ប្រកាន់អត់ខឹងទាំងអស់ព្រោះថាខ្ញុំអាចសំដាយរឿងហ្នឹងទៅវាជាសង្គមប៉ិតបច្ចុប្បន្នដែលកំពុងតែកើតមានហើយខ្ញុំអាចចែករំលែកបទពិសោធន៍ទាំងអស់ហ្នឹងទៅប្រាប់បងប្អូនទាំងអស់ថាតាមប៉ិតទៅយើងមុនដាក់ចាស់សាញ់អ្នកណាម្នាក់យើងត្រូវតែមើលគេឲ្យច្បាស់លាស់សិនព្រោះក្នុងសាច់រឿងហ្នឹងគឺខ្ញុំអត់ដឹងថាគាត់មានប្រពន្ធទេតាំងពីដើមឡើយតាំងពីដំបូងអញ្ចឹងណាតែពេលបន្តមកទៀតបានដឹងថាគាត់មានប្រពន្ធប៉ុន្តែគាត់ប្រាប់ថាគាត់លែងយ៉ាស់គ្នាជាមួយប្រពន្ធហើយមានវិធីសពគ្រប់បែបយ៉ាងទាំងអស់ធ្វើឲ្យខ្ញុំជឿទុកចិត្តថាគាត់គឺជាមនុស្សប្រុសដែលល្អហើយគាត់តាមពិតទៅគាត់លែងប្រពន្ធមែនប៉ុន្តែប្រពន្ធអត់ព្រមលែងប្រពន្ធធ្វើឈ្មោះធ្វើអីអញ្ចឹងតាមពិតគឺជាកម្រងការរបស់គាត់តាមពិតទៅអញ្ចឹងបានថានៅក្នុងសាច់រឿងហ្នឹងគឺតួអង្គខ្ញុំជាស្រីក៏ប៉ិតមែនប៉ុន្តែខ្ញុំចាញ់បោកគេនិយាយទៅក្នុងសាច់រឿងនេះដែរខ្ញុំសនំពរឲ្យបងប្អូនទាំងអស់គឺគាត់ធ្វើការមកអញ្ជើញមកទស្សនារឿងលោកប្រេងឲ្យបានច្រើនកកកព្រោះថាក្នុងសាច់រឿងហ្នឹងគឺវាមានឈុតឆាកច្រើនមែនតើវាជា
សាច់រឿងដែលកើតមាននៅក្នុងសង្គមបច្ចុប្បន្ននេះតតែម្ដងនេះទៅបើសិនជាបងបងដែលជាប្រពន្ធដែលជាស្ត្រីខ្មែរគាត់មានស្វាមីអញ្ចឹងទៅគាត់អាចនាំស្វាមីគាត់ទៅវល់ជាគូបានព្រោះថាកន្លែងនឹងហើយតែគាត់មើលទៅគាត់ថាអូប្តីកុំធ្វើអញ្ចឹងនៅក្នុងដូចតាមសាច់រឿងនឹងអញ្ចឹងព្រោះថាប្រពន្ធលំបាកខ្លាំងណាស់ដែលគាត់ចាប់ដៃគូគ្នាតាំងពីដើមមកតាំងពីបាត់ដៃតទេរហូតដល់យើងមានកូនយើងមានគ្រប់យ៉ាងសពថ្ងៃនេះអញ្ចឹងកុំធ្វើឲ្យប្រពន្ធពិបាកចិត្តអីអញ្ចឹងណាបងឯឃើញល្បិចអាចចេញពីផ្ទះបានយ៉ាងធូរឯដោះលែងនឹងតើអើយឯមើលគ្នាអាណិតគ្នាផងវាទៅនេះប៉ុណ្ណាអញលែងដោះលែងទេឯចាប់ស៊ីបាត់នៅមុខស្រីនាយាក្រក់ពីប្រពន្ធតើប៉ិតបងមិនប្រពន្ធមែនប៉ុន្តែបងលែងគ្នាហើយប៉ុន្តែលែងមិនទាន់ដាច់ជាប៉ិតនឹងជាតាមចងកម្មចងពីបងឃើញគាត់មិនមែនជាធម្មតាទេអូនគាត់ឈួតហើយខ្ញុំអត់ជឿចេញទៅឡើយស្រាប់អត់បងមានឯកសារណៃមើលនេះប្រពន្ធបងឈួតមិនខ្លាចណៃមើលយូរស៊ីអាយយូរគឺយូរមិនសាច់ទូនៅមុខប្រពន្ធនិយាយអាក្រក់ពីស្រីបងមានស្រឡាញ់ស្អីទេបងគាត់សំដែងញ៉ៃលេងទៅអូនអើយបងមិនដឹងចោលញ៉ៃលេងរហូតដល់មានកូនចឹងណាចន្ទថានឹងមិនដឹងជាអាណាណៃផងអញ្ញាញ៉ៃជំងប់ហ្នឹងដឹងកូនមួយអាណានេះមកចោតខ្ញុំដឹងទៅពាក់ពាន់មួយអាណាគេខ្លះផងមិនមានបងមួយណាដូច្នេះប្រសិនបើចង់ដឹងថាតើសាច់រឿងលោកប្តីមានខ្លឹមសារយ៉ាងណានោះទស្សនិកជនអាចទស្សនាបាននៅតាមបណ្ដារោងកុននានានៅក្នុងប្រទេសកម្ពុជាចាប់ពីថ្ងៃទី7ខែមីនាឆ្នាំ2019តទៅ។ពីអត់ណាហើយមិនទេបើមិនទេការស្ដាប់បានថាក្នុងសាច់រឿងនេះគឺប្រកបជាប្តីយើងធ្វើអត់ហើយប្តីយើងអត់ស្អាតចឹងក៏មិនស្អីធូតយើងមកបានទេ។ចតុស្នេហ៍ជនជាទីគោរពនិងជាទីមេត្រីឃើញថានៅក្នុងខ្សែភាពយន្តនេះផងដែរគឺមានបង្កប់នៅការអប់រំក៏ដូចជាសារអប់រំជាច្រើនសម្រាប់ស្វាមីភរិយានាពេលបច្ចុប្បន្ននៅក្នុងសង្គមនេះដែលឃើញថាជារឿងមួយដែលមានការអប់រំជាច្រើនដូច្នេះបងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកគ្រប់គ្រងរបស់ខ្សែភាពយន្តនេះអាចទៅទស្សនាបាននៅតាមបណ្ដារោងភាពយន្តផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជានៅដែលមានការផ្សាយជូននៅថ្ងៃទី7ខែមិថុនាឆ្នាំ2019នៅស្អែកនេះតែម្ដងដូច្នេះលោកអ្នកអាចទៅទស្សនាបានដោយចាស់សំតើលោកអ្នកអាចទៅទស្សនាបាននៅគ្រប់រោងភាពយន្តទាំងអស់ឥឡូវ